នៅក្នុងសន្និសីទសារព័ត៌មានក្រោយកិច្ចប្រជុំនៅថ្ងៃទី22ខែមិថុនាឆ្នាំ2022នេះសម្ដេចបេជ័យសេនាទាបាញ់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីការពារជាតិកម្ពុជានិងជាប្រធានកិច្ចប្រជុំបានបញ្ជាក់ថាកម្ពុជាបានបំពេញតួនាទីជាម្ចាស់ផ្ទះកិច្ចប្រជុំរដ្ឋមន្ត្រីការពារជាតិអាស៊ានបានពេញលិញនៅគ្មានការរើសអើងសមាជិកអាស៊ានណាមួយនោះទេ កម្ពុជាក៏យើងធ្វើជាម្ចាស់ផ្ទះដែលកិច្ចប្រជុំនេះយើងក៏ត្រូវបំពេញតួនាទីរបស់យើងយើងពេញលេងមួយគឺថាគ្មានរើសអើងឬទុកអ្នកណាមួយដែលយើងបានកំណត់នៅក្នុងធម្មនុញ្ញយើងគឺត្រូវតែរក្សាឲ្យបានជាពិសេសគឺរក្សាឲ្យបានមិនអាចបំផុតនៅក្នុងទស្សនៈទានរបស់យើងឬយើងហៅថាប្រធានបទដែលយើងបានលើកឡើងក្នុងឆ្នាំនេះនោះគឺសាមគ្គី ដើម្បីសន្តិសុខនិងសុខរំរងនានៅនេះគឺយើងបានបំពេញតួនាទីនេះហើយមកដល់ពេលនេះគឺបានការឯកភាពឯកច្ឆន្ទទាំងអស់របស់សមាជិកក្នុងអាស៊ានរបស់យើងគឺមានការចូលរួមជួបជុំគ្នាបន្តនៅក្នុងពេលនេះគឺទាំងរដ្ឋមន្ត្រីការពារជាតិមីយ៉ាន់ណាផងដែរបាទ សម្ដេចបេជ័យសេនាបានបញ្ជាក់ថានៅក្នុងកិច្ចប្រជុំនេះរដ្ឋមន្ត្រីការពារជាតិអាស៊ានបានស្ដាប់របាយការណ៍ស្ដីពីការវិវត្តថ្មីៗនៅក្នុងអាស៊ាននិងអនុម័តលើឯកសារមួយចំនួនដូចជាឯកសារទស្សនៈទានស្ដីពីការលើកកម្ពស់កិច្ចសហប្រតិបត្តិការកងទ័ពបណ្ដាប្រទេសអាស៊ានក្នុងការទប់ស្កាត់ជំងឺរាតត្បាតឆ្លងដែនឯកសារទស្សនៈទានស្ដីពីការលើកកម្ពស់យន្តការគ្រប់គ្រងសម្រាប់ស្ត្រីរសារសន្តិភាពអាស៊ាននិងឯកសារទស្សនៈទានស្ដ
ពិធីការពិជិតក្នុងការគ្រប់គ្រងការស្ដារឡើងវិញក្រោយកូវីដ-19 និងលក្ខខណ្ឌប្រតិបត្តិរបស់មជ្ឈមណ្ឌលឧត្តមភាពព័ត៌មានសន្តិសុខព័ត៌មានវិទ្យាក្នុងក្របខ័ណ្ឌនៃកិច្ចប្រជុំរដ្ឋមន្ត្រីការពិជិតអាស៊ានក៏ត្រូវបានអនុម័តផងដែរ ជាមួយគ្នានេះសំណាក់ពិជ័យសេនាបានបន្តថារដ្ឋមន្ត្រីការពិជិតអាស៊ានក៏គាត់សម្គាល់លើឯកសារពិភាក្សាចំនួន 2 ដែលរួមមានឯកសារពិភាក្សាស្ដីពីការលើកកម្ពស់ការចែករំលែកព័ត៌មានរវាងគណៈប្រយុទ្ធផ្ដើមការអនុវត្តច្បាប់លំហសមុទ្រអាស៊ីអាគ្នេយ៍ជាមួយនឹងកិច្ចប្រជុំរដ្ឋមន្ត្រីការពិជិតអាស៊ានបូកក្នុងវិស័យសន្តិសុខលំហសមុទ្រនិងទី 2 គឺឯកសារពិភាក្សាស្ដីពីការឆ្លុះបញ្ចាំងប្រវត្តិសាស្ត្រយោធាដើម្បីលើក
ែលរៀបចំនៅកម្ពុជានេះបានធ្វើឡើងរយៈពេល2ថ្ងៃគឺនៅថ្ងៃទី21ដល់ទី22ខែមិថុនាឆ្នាំ2022កិច្ចប្រជុំនេះត្រូវបានរៀបចំឡើងក្រោមការដឹកនាំរបស់សម្តេចវិជ័យសេនាទិបាញ់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីការពារជាតិកម្ពុជាដែលជាប្រធានកិច្ចប្រជុំនៅក្នុងអំឡុងពេលនៃកិច្ចប្រជុំរដ្ឋមន្ត្រីការពារជាតិអាស៊ានក៏មានការរៀបចំកិច្ចប្រជុំក្រៅផ្លូវការរវាងរដ្ឋមន្ត្រីការពារជាតិអាស៊ានជប៉ុននិងកិច្ចប្រជុំក្រៅផ្លូវការរវាងរដ្ឋមន្ត្រីការពារជាតិអាស៊ានចិនក្នុងទម្រង់ប្រព័ន្ធវីដេអូផងដែរពីខ្ញុំសរដ្ឋា PNN ភ្នំពេញ។